sống mà nút bốc và đa chuyên rồi. ជូនដល់គណៈទូ167សូមនាំមកវេទិកាបងជួយដោះមួកឲ្យនឹងស្រ័យពីខោដែលគណៈកម្មការបានផ្ដល់ជូនបាទសូមអរគុណ Thank you.